going on? Yeah, mom. She's over there somewhere. She's right there. Oh, yeah, she's right there. Yeah. Andy, Sammy, come. Sammy's right there. How's your guy doing? Good. Hello. Mother, I'm not going to be here. I'm not going to be here.
ជ្រើសខាងក្រោយសើស្អាតស្អាតខាងចុងយើងមកដល់មកដល់ឥឡូវយើងមើលផ្ទះហើយនៅផ្ទះយើងនោះមើលហើយនៅផ្ទះផ្ទះទាំងអស់គ្នាឡូឡូហើយយើងជួបគ្នាទៀតហើយនៅព្រះវិហារតូចនេះខ្ញុំតាមមកមកតាមទីដល់ទីនេះខ្ញុំវិហារមកទៀតអាកាសក្តៅដែរណាពីខាងវិញហើយនឹងក៏ក្តៅជាងអត់ព្រៀងមកទៀតបានរាប់បាតចប់ស្រេចបាច់ហើយគឺចូលឥឡូវនឹងទៅខាងលើដើម្បីវិញទៅដល់ព្រះសង្ឃខាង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 អភិពរជ័យយាមីមេតាព្រះតាទីញាណគុណវន្តៈមេឧបាមគេញ៉ាំហួសរូបអត់មានអីខោអ្នកមានចិត្តបានចាក់បាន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 
She doesn't.